ាវ័យក្នុងកែវភ្នែកបងអូនជាវ័យក្នុងបេះដូងថ្លៃហេតុអ្វីអូនដូចគ្មានន័យហើយក៏មិនអាចស្មើគេគេនោះសំខាន់គ្រប់យ៉ាងក្នុងបេះដូងបងមានតែគេទេអូនអ្នកមកក្រោយគ្មានដូងណៃទេជាមនុស្សក្រៅផ្លូវការបើសិនជាមានរកគេដល់មកស្រឡាញ់ញោមអូនបើសិនជាមានរូបគេចិនមកប្រកន់ទុកឲ្យអូនណើឲ្យកាអូនក៏មានបេះដូងដែរស្រឡាញ់ញោមផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវការស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាទោះជាចាប់ក៏ត្រូវការយ៉ាងណាក៏មិនបកក្រោយបេះដូងមួយនេះសម្រាប់បងអូនផ្ញើទុកនៅនឹងបងរួចហើយបើទៅមុខយ៉ាងណាក៏មិនខ្វល់ឡើយទទួលយកគ្រប់យ៉ាងមកជាមានរកគេតាមកស្រឡាញ់ញោមអូនបើសិនជាមានរកគេចិនមកប្រកន់លោកឲ្យអូនណើឲ្យកាអូនក៏មានបេះដូងដែរស្រឡាញ់ញោមផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវការម្នាក់នេះប៉ាម៉ាក់គឺតែប៉ុណ្្នឹងឯងនាងមិនបាច់ចាំតាណាយនៅជាមួយខ្ញុំសិនក៏បានដែរគុំបាក់យ៉ាងណាគុំបាក់
ៅនៅទីនេះតែអែលប់យ៉ាងទៅណាអូយណែមើលមុខរបស់នាងផងនេះយើគ្មានអារម្មណ៍ទេវិញទៅសិនណាកុំអែអូយស្មានតែស្អីគេនេះថ្មែមឲ្យលុយសិនមកណាអូនសំឡាញ់ម៉ែលុយដែលយើងឲ្យឯងវាលឹកពីតម្លៃឆ្នាំឯងហើយណាចាប់ឲ្យយើងមកអូខេមិនឲ្យក៏បានដែរតែឲ្យជីខ្លួនរបស់នាងជម្រុះសិនក៏បានដែរណាអាចគួតអាចសាច់ចោលមិនសៀនអូយណែយើងនិយាយលេងទេបងជាងខោតរោចវាយវាប្រសើរជាងសម្រាប់បានស្រួលទេណាលោច្វាយការងារដែលច្វាយដាក់ខ្ញុំធ្វើគឺខ្ញុំធ្វើរួចរាល់អស់ហើយតើច្វាយចង់ខ្ញុំធ្វើអីបន្តទៀតធ្វើម៉េចច្វាយដូចជាមិនល្អទេច្វាយព្រោះថាសភាពគឺជាមិត្តភក្តិរបស់ខ្ញុំមកច្វាយបាទច្វាយបាទអូខេច្វាយជាអាយបុកស្មានតែស្អីហ្នឹងផកទៅមកមកទៅណាលោកមិញពុកចោះចាមអីមើលសុបាយបងសប្បាយជាមួយនឹងពួកបងសិនមកអត់ទេខ្ញុំត្រូវការទៅផ្ទះវិញត្រឡប់ទៅផ្ទះនេះនាងមានផ្ទះទៅដែរអ្ហ៎កំរឹងខ្លាំងពេក
អោម៉ែណាយបាត់ម៉ែណាមកមកសบายមួយពួកបងសិនមកមកមកណែបាទនាងសบายជាមួយនឹងពួកយើងថ្ងៃនេះហ៎លុយឆ្នាំគឺយើងមិនយកពីនាងទេបាយយើងប្រាប់ឯងថាយើងត្រូវការទៅផ្ទះវិញបណ្ណាធៀបហ៎វិញណែនិយាយស្ដាប់នាងម្បានណាយើងប្រាប់ថាឲ្យនាងមកសบายជាមួយពួកយើងហ៎កុំរួចណាឈប់ឈប់ជិះខ្ញុំទៅណាខ្ញុំមិនធ្វើបាបនាងទេហើយខ្ញុំនឹងជួយនាងត្រឡប់ទៅផ្ទះវិញណាខ្ញុំមិនចេះពួកឯងទៀតទេកុំលោតអីណាហើយអាជីពបើវាលោតមែនតើយើងធ្វើយ៉ាងម៉េចទៅបើពួកឯងចាំមកមែនយើងលោតមែនទេហើយនេះហើយឈប់ឈប់ហើយឈប់ឈប់នេះអើយ ធំមកតាជា អើយ ចាំតែមើលទៅអា ទៅ អូនលោកធៀអ្ហ៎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 អ្ហ
បាត់ទៅបាត់ទៅឈប់តែមួយទៅព្រោះព្រោះពេលនេះនាងមានសុខភាពហើយឈប់ខ្លាចទៀតទៅណាមានសុខភាពហើយឈប់ខ្លាចទៀតទៅប៉ណ្ណឹងបានហើយពូខ្ញុំក៏ចង់រករឿងពូវាដែរតែបើរករឿងទៅសុភាពកាន់តែខូចខាតជាងនេះហាមមិនឲ្យស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្ញុំបងមិនបានលោកសុបុតមនុស្សក្រៅផ្លូវកាអរគុណច្រើនហើយណាសំណាងហើយដែលលោកសុបុតនេះមកតាន់នោះមិនអីទេចៃដន្យខ្ញុំក៏មានតរៈនៅម្ដងនោះដែរសុភាយ៉ាងម៉េចហើយយ៉ាងម៉េចនាងតានេះនឹងវាប្រឡែងចេញមកហើយឯងស្មានតែនៅទល់ភ្លឺហើយតានេះណែបងសួរថាសុភាយ៉ាងម៉េចហើយយ៉ាងម៉េចអ្ហ៎មើលសុភាសម្លៀកបំពាក់វាទៅដឹងហើយណែធ្វើខ្លួនឲ្យសមជាម្ដាយគេបន្តិចបានទេបាក់ជាអាចជាជាធ្វើខ្ញុំនឹងត្រូវរឿងវាពួកវាមិនតាន់គ្រប់អាយុ18ឆ្នាំទេតែយ៉ាងណាក៏ដោយត្រូវតែចាប់វាញាត់គុកឲ្យបានបើសិនជាធ្វើបែបនេះលោកមិនអាចបិទព័ត៌មានបាននោះទេបើសិនជាលោកទៅរកឬពួកវាបាក់ជាមានព័ត៌មានធំដល់អ្នកមានសិទ្ធិហើយអ្នកមានសិទ្ធិក៏មិនតាន់គ្រប់អាយុ18ឆ្នាំដែរហើយលោកផ្ទាល់ក៏មិនចង់ឲ្យព័ត៌មានដល់ដែរតាមនឹងទេលោកសុវត្ថិមិនបាច់ចាំបារម្ភពីប្តីរបស់ខ្ញុំនោះទេព្រោះថាគេនេះណាចេញទំពួមុខឡើងស្មបាត់ទៅហើយណែអូនយ៉ាងម៉េចប៉ុណ្ណឹងបានហើយពូខ្ញុំក៏ចង់រករឿងពូវាដែរតែបើរករឿងទៅសុភាពកាន់តែខូចខាតជាងនេះទុកឲ្យរឿងវាស្ងប់ទៅភាសាជើងព្រោះសុភាពក៏មិនបានកើតអីធ្ងន់ធ្ងរដែរនេះអញគិតមិនដល់ឲ្យពួកវារួចខ្លួនទៅយ៉ាងម៉េចខ្ញុំយកអារម្មណ៍របស់ពូដើមទ្រង់ដែលជាឪពុកនៅពេលដែលឃើញកូនស្រីខូចមនុស្សខូចមនីបែបនេះយើងគួរតែបារម្ភពីសុភាពទៅត្រូវហើយកុំធ្វើអ្វីដែលជាការបំបាក់ទឹកចិត្តគេប្រសាជាងទោះជាយ៉ាងណាក៏ដោយត្រូវតែចាត់ការអាជីវឲ្យបានប្រហែលជាតាមវាមិនតន់ទេព្រោះអាជីវបានឈប់រៀនបាត់ហើយហើយពេលនេះមិនដឹងថារត់ទៅដល់ណាណីហើយក៏មិនដឹងរួចចោលសភាពតែតាក់តងជាមួយពួកអាយុកងបែបនោះយូរប៉ុណ្ណាហើយឯងមិនដឹងទេក្រែងរឿងទាំងអស់នេះអ្នកដែលជាឪពុកត្រូវដឹងតើមែនទេអូខ្ញុំភ្លេចទៅថាពូនៅមានរឿងដែរដែលសំខាន់ជាងរឿងសុភាពណែ
បើនិយាយគ្នាស្រួលបួនមិនបានទេឯងចង់តែណាក៏តែទេខ្ញុំកំពុងតែត្រឡប់ទៅតែខ្ញុំមានរឿងចង់ប្រាប់ពូសុភាពមិនត្រឹមតែព្យាបាលឆ្អឹងកជើងនោះទេតែសុភាពត្រូវព្យាបាលអាការៈញៀនឆ្នាំទៀតផងឯថាម៉េចវាជារឿងមួយទៀតហើយដែលអ្នកជាឪពុកត្រូវដឹងតើមែនទេសុភាពថ្ងៃនេះយ៉ាងមិនដែរកូនលេខអេលោកប៉ែគ្រប់យ៉ាងនឹងល្អប្រសើរឡើងខ្លួនឯងនៅសំដីក្រាន់បាទៀតណាជ្រួលជ្រើមណាប៊ីបានប្តីម្ដងមកវងបាត់ទៅហើយណែបាត់មាត់ទៅកូនថាណែហើយយ៉ាងម៉េចខ្ញុំចង់និយាយខ្ញុំម្ដាយរបស់គេណាខ្ញុំនិយាយអប់រំបានអ្ហ៎អេមកធ្វើឯងខ្វល់ខ្វាយជាមួយកូននេះនេះកុំតែគេដាក់លេខរៀងឲ្យបងណាកុំអីមិនដឹងថាបងមកជួបកូនឬក៏អត់ទេឬក៏រវល់ទៅអប់ទៅក្រុងនេះដានេះនោះឯងណែអូនហើយយ៉ាងម៉េចខ្ញុំនិយាយខុសនេះអ្នកម៉ាក់ចောက်ខ្ញុំត្រូវគេរំលោភថ្នាក់ហ្នឹងផងឯងហេតុអីហេតុអីកូនអ្នកម៉ាក់ស្អប់ខ្ញុំនៅថ្នាក់ហ្នឹងម៉ាក់មិនស្អប់ម៉ាក់មិនខ្ពើមអိုင်းនេះទេបើសិនជាអိုင်းធ្វើល្អនោះហើយម៉ាក់ក៏មិនថាឲ្យដែរម្ដាយឯណាដែលមិនស្រឡាញ់កូននោះអារឿងហ្នឹងចាស់កំរិលហើយម៉ែពលមេក៏ចាស់ផ្សាយរាល់ថ្ងៃហ្នឹងម្ដាយកិច្ចកកូនម្ដាយយកកូនទៅលក់ម្ដាយព្រមឲ្យឪពុកចង់ចូលទៅរកកូនស្រីព្រោះខ្លាចប្តីបោះបង់ចោលសុភាពឈប់តែកូនអត់ទេខ្ញុំមិនឈប់ទេខ្ញុំចាំបែនតាំងពីខ្ញុំកាត់មែលអ្នកម៉ាក់មិនដឹងខ្លាំងខ្ញុំទេព្រោះមកក៏ខ្ញុំកាត់មកហើយធ្វើឲ្យជីវិតរបស់អ្នកម៉ាក់ត្រូវរលីរលំមែនទេព្រោះមកក៏មកពីលប៉ាស្រឡាញ់ខ្ញុំខ្លាំងពេករហូតដល់អ្នកម៉ាក់ត្រាំមិនបែនព្រោះខ្លាចខ្ញុំដណ្ដើមក្តីស្រឡាញ់ពីលប៉ាមែនទេអ្នកម៉ាក់មិនមែនត្រឹមតែបច្ច័ន្ទដែរប្រពន្ធចង់គេមែនទេអ្នកម៉ាក់ថែមតែបច្ច័ន្ទដែរប
ៅបែរតែកូនស្រីខ្លួនឯងទៀតនេះមិនមែនជាការប៉ັດមែនទេកូនថានាងសុភាណែកុំមកចាប់ពីថ្ងៃនេះតទៅណាអញកុំតែទៅស្បែកសសដូចទេពអប្សរសប៊ូត្រជាក់មីណាស្បែកអីក៏មិនដឹងនេះមួយបៃឆ្នាំមួយបៃឆ្វេងខ្ញុំមិនឲ្យពួកគេឈប់រៀនអស់ហើយខ្ញុំគិតថាល្អអន្តាណែនាងក៏នេថានឹងបាននៅក្បែរកូនស្រីច្បងដែលពេញក្មុំទៅហើយពីពោះចាំបាច់ត្រូវមានម្ដាយផ្ដល់ការពិភាក្សាពួកគេមិនដែរមើលឃើញក្បាលខ្ញុំនោះទេណែខ្ញុំបានយកជើងលេខរបស់អ្នកនាងសុភាពទៅឲ្យគ្រូបណិតទឹកមើលនេះជួយមើលផងខ្ញុំមានអារម្មណ៍ថាអ្នកនាងសុភាពខ្លាំងណាស់រួចយកគ្រូនោះគេថាម៉េចនៅនាងសុភាពនេះណាគឺកើតនៅពេលវេលាផ្កាយចោលចាំបាច់ត្រូវតែមានការធ្វើកិច្ចធ្វើកិច្ចយ៉ាងម៉េចគឺឲ្យនៅនាងសុភាពនេះមកធ្វើការជាមួយនៅនាងកនិថាទៅឲ្យសុភាពនេះមកធ្វើការមកខ្ញុំមកມັນកើតទេឲ្យគេមកទិញដីលក់ដីជាមួយខ្ញុំឲ្យកើតគេនៅក្មេងខ្លាំងណាស់អោះត្រូវហើយអញ្ចឹងមានតើឲ្យអ្នកនាងសុភាពនេះមកធ្វើការនៅពេលយប់ទើបមានជោគជ័យតាពីព្រោះអ្នកដែលកើតនៅក្នុងពេលវេលាផ្កាយចោលនេះគឺត្រូវធ្វើការជាមួយនឹងអ្នកដែលធ្វើការនៅពេលយប់ទើបអាចរំដោះគ្រោះបានបើមិនដូច្នេះទេអ្នកនាងសុភាពនេះនឹងខ្លាចជាចោលដោយខ្លួនឯងអត់មែនគ្រូម្នាក់នេះទាញមិនដល់ខុសទេមែនហើយអ្នកនាងកណ្ដាលថាកុំបារម្ភអីណាគ្រប់យ៉ាងវានឹងប្រសើរឡើងដោយខ្លួនឯងធ្វើចិត្តឲ្យសบายสบายទៅមិនយូរទេខំផ្លេចរបស់យើងនឹងបើកឆាប់ឆាប់នេះហើយអ្នកនាងកណ្ដាលថានេះត្រៀមខ្លួនសម្រាប់ Grand Opening ឲ្យហើយទៅណាបាទមួយមួយទៅណាកូនចាមកតិចតិចណា
្នកតា2-3ថ្ងៃទៀតបានជាដូចដើមវិញណាលោកអង្គនេះអ្នកម៉ាក់ទៅប្រាប់លោកអង្គពីរឿងដែលខ្ញុំជួបគ្នាជាមួយគាត់មែនទេបានហើយណាកូនកំតូចចិត្តជាមួយនឹងម៉ាក់របស់កូនអីតាមពិតទៅម៉ាក់របស់កូនគាត់ស្រឡាញ់កូនខ្លាំងណាស់ប៉ុន្តែគ្រាន់តែគេនេះមិនដឹងថានិយាយចេញដោយវិធីណាតែប៉ុណ្ណោះណាកូនលោកអង្គហ្នឹងទេខ្ញុំមិនដូចជាកូនរបស់គាត់មកជាសុភ័ណ្ឌក្នុងសុភាពទេបានឯណាកូនកូនកំគិតអ្វីនៅក្នុងផ្លូវអាក្រក់អីណានេះបើសិនជាកូនគិតអ្វីនៅក្នុងផ្លូវល្អនោះជីវិតរបស់កូននឹងមានសេចក្តីសុខប៉ុន្តែបើកូនគិតអ្វីដែលអាក្រក់នោះជីវិតរបស់កូនក៏រស់នៅក្នុងសេចក្តីទុក្ខដែរណាកូនសុភាពកូនត្រូវតែស្ដាប់អ៊ំណាព្រាងលោកមានពុទ្ធដីកាថាជីវិតរបស់មនុស្សយើងគ្រប់រូបនេះតែងតែមានសេចក្តីទុក្ខប៉ុន្តែបើសិនជាយើងស្គាល់សេចក្តីទុក្ខនោះហើយអាចចាត់ចែងវាបានសេចក្តីទុក្ខរបស់យើងវានឹងកាត់បន្ថយហើយបើកូនពូកែទៀតនោះកូនអាចនឹងដល់ថ្នាក់ធ្វើឲ្យលែងមានសេចក្តីទុក្ខតែម្ដងណាកូនចុះកូនធ្វើយ៉ាងម៉េចទៅអង្គនេះកូនជឿនៅលើរឿងច្បាប់នៃកម្មដែរទេកូនរឿងបាបបន់ចិត្តនេះជាក្រោយកូនក៏មិនសូវដឹងដូចគ្នាបើអញ្ចឹងល្អហើយណាយើងនេះត្រូវតែស្ដាប់ពីតិចម្ខាងទៅតិចម្ខាងទៀតកម្មគ្រប់យ៉ាងវាកើតចេញពីផលនៃការធ្វើអំពើបើសិនជាយើងធ្វើល្អផលរបស់វាចេញមកក៏ល្អប៉ុន្តែបើសិនជាយើងធ្វើអាក្រក់ផលរបស់វាចេញមកក៏យ៉ាប់ដែរណាកូនអង្គការតមកជាមួយនៅពុកម្ដាយវាមិនល្អវាមានបាបខ្លាំងណាស់មែនទេអ៊ំឪពុកម្ដាយរបស់យើងគាត់ក៏ជាមនុស្សធម្មតាដែរគាត់មិនមែនជាព្រះព្រំអីដូចអ្នកដទៃគេនិយាយទេណាកូនអញ្ចឹងគាត់ក៏អាចធ្វើខុសហើយកូននេះក៏អាចនឹងធ្វើឲ្យខ្លោះខ្លោយដែរណាហើយចំណាយអ៊ំនេះក៏គ្មានអីដែលល្អគ្រប់យ៉ាងដែរច្បាប់ខទី1អ្វីដែលធ្វើឲ្យយើងមានសេចក្តីសុខនោះគឺកម្មអ្វីដែលធ្វើឲ្យយើងមានសេចក្តីទុក្ខយើងកុំធ្វើវាតែប៉ុណ្្នឹងទៅបានហើយណាកូនលោកអមនិយាយស្រួលតែកូនពិបាកធ្វើនេះបានហើយថ្ងៃក្រោយកូនគង់តែនិយាយឲ្យខ្លួនឯងទេណាភាពអស្ចារ្យ7យ៉ាងពីអ្នកជំនាញសរសៃសក់សក់ស្អាតសុខភាពល្អសេរ៉ូមនិងវីតាមីនបែបថ្មីថែរក្សាសក់អ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលាជាលានខូច
ូនលីយូជំរាបសួរចាបាទជំរាបសួរវាសិតយ៉ាងម៉េចតើហើយគឺខ្ញុំមិនដឹងនោះទេមិនដឹងយ៉ាងម៉េចក្រៃជាសង្សារនឹងគ្នាអ្នកណាគេប្រាប់ខ្ញុំគ្រាន់តែជាមិត្តនឹងគ្នាមនុស្សនៅក្នុងក្រសួងនេះណាឲ្យតែកើនស្និទ្ធស្នាលនឹងគ្នាដឹងតែចាប់ពូកឲ្យរហូតសុំតបផងណាលោកនាយកអរគុណណាមនុស្សចាស់និយាយតែប៉ុណ្្នឹងឯងបើសិនជាមានមនុស្សស្រីណានិយាយថាលោកនាយកចាស់គឺមានតែខ្វាក់ភ្នែកបើមិនខ្វាក់ភ្នែកក៏ភ្នែកឡើងបាយដែរណាគឺខ្ញុំមិនតមានសង្ឃានោះទេបងប្រុសរបស់ខ្ញុំនេះគាត់ហួងហែងខ្ញុំខ្លាំងណាស់ហើយតែតែគ្រប់គ្រងខ្ញុំគ្រប់ពេលវេលាបងពិសិដ្ឋបាទខ្ញុំបានដំណឹងមកថាបងភ្ជាប់ពាក្យជាមួយនឹងកូនស្រីរបស់ជំទាវចលនៃមែននេះប៉ាននេះបានរឿងនឹងពីណាហើយអ្នកណាគេជាអ្នកប្រាប់ខ្ញុំកំពុងទៅសួរបងហើយតាតើវាពិតឬក៏អត់វាមិនពិតទេគឺម៉ាក់បងនឹងជំទាវចលនៃគាត់ស្និទ្ធស្នាលជាមួយនឹងគ្នាហើយគាត់ក៏សួរឲ្យបងប្រុសបងទៅនេះប៉ាននេះបានព័ត៌មាននឹងពីក្រុមសុខសៀវនឹងមែនទេពិតមែនទេបានបងទៅកុហកវ៉ានីធ្វើអីតែខ្ញុំខ្លាចគឺខ្លាចបងបបងខ្ញុំចោលនឹងណាវ៉ានីកុំខ្លាចអីបងគ្មានថ្ងៃបោះបងវ៉ានីចោលទេទោះបីជាម៉ាក់បងរកស្រីឲ្យបង10នាក់100នាក់1000នាក់ក៏ដោយក៏បងរើសយកវ៉ានីតែម្នាក់ប៉ុណ្ណោះបងស្លាញ់វណ្ណីខ្លាំងបំផុតគឺមានតែវណ្ណីម្នាក់ប៉ុណ្ណោះដែលអាចចងចិត្តបងបានអញ្ចឹងហេបើអញ្ចឹងយើងទៅងូតទឹកជាមួយគ្នាល្អអត់ចាំខ្ញុំជាអ្នកដោះខ្នងឲ្យបងណាមានអីតែមុននឹងយើងទៅងូតទឹកយើងលេងហ្គេមជាមួយគ្នាឲ្យសប្បាយប្រសើរជាងណាហ្គេមហ្គេមអីតែបងគ្រាន់តែរត់ចាប់ខ្ញុំឲ្យបានសិនណាมาแม่จ้ามานี่รถนะจ้ามาวันนี้ชกกันมั้ยผมรถอ่ะเสร็จนะผมรถวันนี้มานี่มานี่อ่ะเสร็จนะช่วยช่วยพ่อตบนะមើលកុំរើណាបងកណ្ណថាបងដឹងឬក៏អត់
ការលំហែអារម្មណ៍ដែលល្អបំផុតហ្នឹងណាគឺជាការដើរ shopping បំបត្តិទុកកង្វល់សំលៀកបំពាក់នៅក្នុងហាងនេះណាខ្ញុំគិតថាវាមិនស័ក្តិសមជាមួយនឹងឯងទេឯងដឹងអត់មកឈុតមកឈុតនេះណាគឺតម្លៃស្មើនឹងប្រាក់ខែដែរឯងមួយខែណោះអ្នកម៉េចនេះឯងហ៊ានខ្លាំងណាស់ហ៊ានលួចថតវីដេអូឃ្លីបរបស់យើងនៅក្នុងស្ថានទីហើយយើងមកបកក្រាតយើងនៅក្នុងប្រព័ន្ធអ៊ីនធឺណិតផងហ៎អញ្ចឹងអ្ហ៎តែខ្ញុំវាមិននឹកស្មានថាលោកស្រីប្រតិកម្មមកផ្នែកនោះសោះនេះក៏ស្មានថាជាស្នាដៃរបស់ខ្ញុំណាបើឯងមិនធ្វើអ្នកណាធ្វើអោះនេះយកលុយប្តីរបស់យើងមកទិញរបស់ brand ផងហ៎មនុស្សថោកទៀតដូចជាឯងណាវាមិនស័កសមប្រាក់របស់ថ្លៃថ្លៃទេនាងប្រពន្ធចង់មកក្រាស់អញ្ចឹងណាលោកស្រីប្រពន្ធដាំមុខប៊ូថោកណែមើលទៅយើងទាំងពីរអ្នកណាមានរសនិយមច្រើនដូចគ្នាមែនតើនេះតែខ្ញុំគិតថាអាកាអាងមួយនេះហ៎វាអត់សមជាមួយនឹងលោកស្រីបែកកម្មដ្ឋានប្រពន្ធដាំនាងអត់អត់អត់មិនដឹងអូអពុយតែជារបស់យើងណានាងកុំសំខាន់ថាយកបានអីសោះអញ្ចឹងតែកន្លងមកឃើញថាតដើមបានមកតាក់របស់ខូចខាតមានស្នាមអុចខ្មៅហ្នឹងខាងលំដាប់ដល់ថ្នាក់នេះខ្ញុំគិតថាគេមិនស្វាគមន៍មនុស្សថោកទៀតដូចជារៀងនោះទេអញ្ចឹងហ៎អញ្ចឹងបានន័យថាខាងនេះស្វាគមន៍តែមេបនេះមែនទេខ្ញុំគិតថាលោកស្រីហើយនឹងស្វាមីនេះដូចគ្នាដល់ហើយចង់អ្នកណាវិញហិនហើយខ្លាច់សាអីក៏មិនខ្វល់ពិតជាស័កសមជាមួយគ្នាមែនអញ្ចឹងបាននៅជាមួយគ្នាបានយូរត្រៃឯងខ្ញុំនឹងមកភពណាយើងនៅស្រឡាញ់គ្នាដល់ចាស់ស្លាប់វិញខ្លួនវាមិនដូចជានាងនោះទេប្រកាសអត់ណាបើប្តីលោកស្រីស្រឡាញ់ខ្ញុំដកខ្លួនរួចផងណាស្រឡាញ់ហ៎មនុស្សថោកទៀតដូចជានាងនេះស្គាល់ពាក្យថាស្រឡាញ់ដែរហ៎នេះតែផ្នែកទេមិនមែនទេអូតើមែនមានន័យថាបូថោកនឹងកំពុងហោហ៎នេះបងកើតថាគុំអីណាគុំតែបដូរជាមួយនឹងវាអីសោះនាងនេះណាវាជារបស់ស័ក្តិសិទ្ធចាត្រូវហើយយើងជារបស់ស័ក្តិសិទ្ធមិនចាំបាច់ប្រឹងទាញប្រឹងលៀតសន្ធឹងតែទោះបីជាប្រឹងទាញឬក៏លៀតសន្ធឹងយ៉ាងណាណាបើប្តីវាប្រឹងតែរត់ចោលគឺវាទៅតែដដែលហ្នឹងអូយអូយស្លាប់ហើយនេះមកប្រឹងរើប្តីថ្មីក្នុងបីប្រចាំអ្វីបែបនេះប្រហែលជាត្រូវបើចោះតម្លៃចៃផងខែមផងហត់ងាប់ហើយតែស្រួលមិនស្រួលគេយកតែរបស់ខែមមនុស្សគេមិនយកផងកំដឹងអូយទៅខែចូលមកណែបើកំភ្លឹងរាកាយយើងមិនដឹងទេណាស្រួលមិនស្រួលគឺខ្លួនអបចោលបងតើខែខ្ញុំថាដកថយសិនទៅណាអត់ទេថ្ងៃនេះណាត្រូវតែមានម្នាក់ឈឺខ្លួនពីថ្ងៃមុនមានរួចខ្លួនព្រោះយើងឲ្យពួកវាលេងត្រឹមតែស្រាសាតែប៉ុណ្ណោះតែថ្ងៃនេះណានាងត្រូវតែស្លាប់បើមិនស្លាប់ទេណាក៏ខ្លាយពីមនុស្សរូបជាតិស្ទើរស្លាប់ដូចគ្នាបើអញ្ចឹងត្រូវចាប់ពីបាត់ជួលសម្រាប់មនុស្សហើយត្រូវហើយ
យើងនឹងឲ្យឯងស្លាប់ហើយយើងនេះក៏ហ៊ានទទួលរ៉ាប់រងសពបាត់យ៉ាងទាំងអស់ល្អតាអញ្ចឹងបាទអញ្ចឹងសូមជួយអះអាងកាមេរ៉ាសវត្ថិភាពនៅក្នុងហាងនេះផងណាហើយបុគ្គលិកទាំងអស់សូមជួយធ្វើជាសាក្សីផងពេលនេះមានសាក្សីទាំងបុគ្គលហើយមានសាក្សីទាំងវត្ថុលោកស្រីចង់រើខ្លួនក៏រើមិនរួចដែរបើមិនជាខ្ញុំមានរឿងអីកើតឡើងណែសូមសួរមួយចោះណាមកកាលបានឈប់គិតអាកំណត់មកគ្រប់អស់ហ្នឹងហើយបើមានរឿងអីកើតឡើងចាំតាក់តងទៅខ្ញុំចោះអូមួយទៀតណាសូមផ្ដាំស្វាមីរបស់យើងផងថាខ្ញុំលាសិនហើយអូណែនិយាយចឹងបុគ្គលិកនៅក្នុងនេះរបស់ដែលខូចខាតសូមជួយកាត់លុយពីយាយចាស់ម្នាក់នេះផងខ្ញុំបានតែឈប់ទេអូកើតទេខ្ញុំថាកុំអីណានៅទីនេះពិតជាមានកាមេរ៉ាសុវត្ថិភាពពិតមែនយើងមិនគួរណាល្ងងចោលអន្តៈវាសោះវិញអូយអ្នកនាងគួរតែចូលគាត់ទៅទីពេទ្យទេអត្ថកថាខ្លាំងណាស់ណោះមើលតើរឿងនេះយើងនឹងរៀបចំឲ្យនាងម្ដងទៀតជាមិនខានមិនឲ្យស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាសែងតិចមុនពីសាឆ្នាំក្រែមអបសក់លូឡេនណេធូរ៉ាថ្មីបន្ថែមនូវវីតាមីន B អូទីនជួយព្យាបាលសក់ដាច់ស្រួយបែកចុងឲ្យរឹងមាំទន់រលោងរលោងក្លិនក្រអូបដំណោះស្រាយសក់ខូចទាំង5យ៉ាងអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខំបងមិនបានឡើយណាមនុស្សក្រៅផ្លូវកានេះនេះឯងយកកំភ្លើងមកមែនស្រីម្នាក់នេះមែនទេជាភរិយានិយាយគប់ដែលឯងតាមទៅរករឿងឆាឆៅគេគ្រប់ពេលគ្រប់វេលាហ្នឹងមែនឯងប្រាប់យើងហើយយើងគាត់ជាស័ក្តិសមនឹងទទួលសម្ដីទាំងអស់នេះមែនទេទៅស័ក្តិសមហ្នឹងនាងប្រកាសជាធ្វើតាមសម្ដីដែលនាងនិយាយគឺនាងនឹងសម្រាប់ខ្ញុំនោះចោះឯងទៅខ្លាចជំស្អីកាមេរ៉ាសុវត្ថិភាពហ្នឹងគេថតទុកអស់ហើយតាវឌ្ឍនាលុយអាចធ្វើអ្វីៗបានទាំងអស់លុយអាចលុបបានទាំងរូបភាពទាំងសម្លេងនិងសាកសិទ្ធទាំងអស់នៅក្នុងហាងអញ្ចឹងឯងគួរតែដឹងខ្លួនហីថាឯងកំពុងលេងជាមួយអីនេះដកខ្លួនទៅណាអត់ទេខ្ញុំមិនទាន់បានសងសឹកគេនៅឡើយ
អូយនេះសុទ្ធតែមហោគួរចង់ញ៉ាំទាំងអស់នេះលោកស្រីរតនានេះពិតជាភរិយាគំរូមែនហើយចុះលោកសំផស្សវិញនេះមិនគិតមានភរិយានឹងគេខាស់ទេអ្ហាខ្ញុំគិតថានៅបែបនេះគឺល្អជាងមិនចង់គិតអីឲ្យលឹះនឹងទៀតទេហើយល្អយ៉ាងម៉េចទៅល្អរបៀបថាគឺមិនចង់យកចេញមុខចេញមាត់ប៉ុន្តែមានជាប់មិនដាច់ហ្នឹងណាអ្នកណាថាខ្ញុំក៏ចង់យកពេញមុខពេញមាត់ដែរក៏ប៉ុន្តែសម័យខ្លួនគេមិនព្រមប្រាប់អ្នកផ្ទះគេបើសិនជាប្រាប់អ្នកផ្ទះគេឲ្យបានដឹងណាគេប្រកាសជាកាត់ផ្ដាច់ចោលហើយនេះមានបញ្ហារឿងខុសសាសនាមែនទេស្លាប់ឲ្យលោកសំភោបងសាម៉ុននេះហេតុអីបានអត់ដែរនិយាយប្រាប់ឲ្យអូនស្ដាប់ទៅយើងឈប់និយាយរឿងហ្នឹងទៅល្អជាងអេអូនអានេះមុខរបស់អូនកាន់នឹងអីនោះអគឺបងកណ្ដាថាហ្នឹងណាចៃដនទៅជួបគ្នាជាមួយប្រពន្ធចុងបងពិភពហើយក៏មានការឆ្លោះតតែងគ្នានាងនោះណាវានិយាយឌឺដងផ្លែផ្កាឲ្យបងកណ្ដាថារហូតដល់ខ្យល់ចាប់អូនក៏ចូលទៅជួយហើយក៏ដួលទាំងពីរតែម្ដងទៅអញ្ចឹងទៀតហើយហ៎នេះបានន័យថាបងស្រីរបស់លោកស្រីនៅពេលដែលខឹងខ្លាំងក៏សោករហូតដល់ថ្នាក់ទៅសន្លប់អញ្ចឹងហ៎នេះមិនមែនជាលើកទី1ទេតែវាច្រើនលើកហើយមិនល្អទេបែបនេះប្រហែលជាជំងឺលើសឈាមឬមួយក៏ជំងឺបេះដូងជំងឺបែបនេះណាគឺអាចកើតឡើងបានងាយៗណាត្រូវបាច់តែម្ដងនេះហើយមិនមានរឿងជាមួយប្រពន្ធចង់បែបនេះទៀតខ្ញុំប្រហែលជាត្រូវទិញធានារ៉ាប់រងឲ្យបងកណ្ដាថាឲ្យមើលទៅនេះអូននិយាយហាក់ដូចចង់ឲ្យបងស្រីអូនមានអ្វីកើតឡើងពិតមែនអញ្ចឹងហ៎បងស្រីរបស់អូនអូនត្រូវតែបារម្ភហើយតែបងកណ្ដាថាក៏ដដែលចិត្តបារម្ភពីខ្លួនឯងនោះទេមួយថ្ងៃមួយថ្ងៃដើរទៅតាមប្ដីប្រច័ណ្ឌប្ដីហើយថ្ងៃនេះអូនបាននាំគាត់ទៅពេទ្យតែគាត់មិនព្រមទៅនោះតោះយើងញ៉ាំបាយវិញប្រសើរជាងអញ្ចឹងចាំបន្តិចចាខ្ញុំទៅយកបាយមកសិនគាត់យកទាំងអស់គ្នាថ្ងៃនេះគឺជាការសាកល្បងហើយក៏មិនតបបើកប្រកាសផងដែរនៅថ្ងៃបើកប្រកាសនាងខ្ញុំសន្យាថាគឺជាថ្ងៃមួយដែលអធិកធមបំផុតចាថ្ងៃនោះមកដល់នាងខ្ញុំក៏សូមអញ្ជើញអ្នកសារព័ត៌មានអស់ចូលរួមផងដែរណាហើយនាងខ្ញុំក៏ធ្វើលិខិតអញ្ជើញដើម្បីអញ្ជើញដល់ភ្ញៀវកិត្តិយសចូលរួមដើម្បីសប្បាយកក់ទាំងអស់ Cheers អត់ថកអធំខ្លាំងណាស់ណោះមើលទៅរឿងនេះយើងនឹងរៀបចំឲ្យនាងម្ដងទៀតជាមិនខានThank you.
យ៉ាងម៉េចហ្នឹងពូអាចាស់នេះរករឿងទៀតហើយហ៎បើអញ្ចឹងមិនអីទេចាំខ្ញុំជួយណាថ្ងៃនេះជាថ្ងៃឈប់សម្រាកព្រោះចុះពូចង់ទៅណាដែរព្រោះចុះដល់នេះអត់បានប្រាប់អីថាថ្ងៃនេះគេបានណាត់ពូអរគុណណាដែលជួយរឿងណាដឹងអមខ្ញុំចង់ឲ្យលោកនេះមានត្រីធានហើយក៏មិនចង់ចែកដំណេកនោះជាមួយអ្នកមិនឲ្យស្រឡាញ់រូបបងរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាដោយការទទួលខុសត្រូវអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាតែក៏រកខ្ញុំមកទីនេះខ្ញុំចង់ឲ្យលោកមើលឡានថ្មីហ្នឹងណាព្រោះថាខ្ញុំអាណិតលោកមិនចង់ឲ្យប្រើឡានកញ្ចាស់មួយនោះក៏ទៅប្រពន្ធលោកនេះចិត្តអាក្រក់ដល់ហើយណមិនព្រមទិញឡានថ្មីឲ្យប្តីសោះមិនបាច់មកនិយាយលេងណាថាតែខ្ញុំព្រមមកតាមការណាត់របស់នាងនេះព្រោះខ្ញុំមានរឿងចង់និយាយជាមួយនាងខ្ញុំនិយាយប៉ិនមែនណារឿងអី